ទុំជម្រាបសួរបងប្អូនបាទបងប្អូនបានជ្រាបក៏ដូចជាដឹងហើយថាការខិតខំប្រឹងប្រែងសិក្សារៀនសូត្រគឺតែងតែទទួលបាននៅអត្ថប្រយោជន៍និងគុណសម្បត្តិជាច្រើនដែលបងប្អូនសិស្សនិស្សិតត្រូវប្រកាន់ខ្ជាប់យកមកអនុវត្តឲ្យបានខ្ជាប់ខ្ជួននិងឲ្យបានគ្រប់រូបភាពបាទនៅថ្ងៃនេះសាកលវិទ្យាល័យអាស៊ីអឺរ៉ុបបានដែលមានដែលបានដំណងឆ្នាំឆ្នាំសិក្សាមូលដ្ឋានបានរៀបចំនៅពិធីមួយគឺការប្រគល់ប័ណ្ណសរសើរជូនដល់បងប្អូនដែលជានិស្សិតពូកែប្រចាំឆ្នាំនេះនិងជានិស្សិតពូកែប្រចាំឆ្នាំហើយទន្ទឹមគ្នានោះផងដែរក៏មានការប្រគល់នៅលិខិតតែងតាំងប្រធាននិងអនុប្រធានថ្នាក់ក៏ដូចជាការប្រគល់ប័ណ្ណយើងហៅថាប័ណ្ណអាហារូបករណ៍ជូនដល់បងប្អូនផងដែរដែលបងប្អូនសិក្សានៅឆ្នាំសិក្សា 2016-2017 នេះបាទបាទនៅថ្ងៃនេះខ្ញុំបាទមានសំណួរខ្លះខ្លះដើម្បីសាកសួរទៅកាន់បងស្រីមួយរូបដែលជានិស្សិតផ្នែកនីតិសាស្ត្របងស្រីហ៊ុនសីហនីតខ្ញុំបាទសូមជម្រាបសួរបងស្រីបាទចាជម្រាបសួរបងបាទបងស្រីដូចបងបានដូចបងបានជម្រាបជូនអ្នកទស្សនាយើងហើយហើយក៏បានបងស្រីក៏បានដឹងហើយថាថ្ងៃនេះយើងមានកម្មវិធីប្រគល់បានសរសើរនិងប្រគល់លិខិតតែងតាំងប្រធានគណៈនេះជាដើមសម្រាប់បងផ្ទាល់បងមានអារម្មណ៍បែបណាដែរចំពោះកម្មវិធីនៅថ្ងៃនេះបាទចាសម្រាប់នាងខ្ញុំផ្ទាល់គឺនាងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនទែនហើយរំភើបបាទបាទបាទបងប្អូនហើយខ្ញុំបានក៏បានដឹងពីអារម្មណ៍បងស្រីហើយងាកមកខាងស្ដាំដៃខ្ញុំវិញម្ដងអ្នកមីងគឺជាម្ដាយរបស់សីហនាថអញ្ចឹងទេខ្ញុំចង់ដឹងអារម្មណ៍អ្នកមីងម្ដងបាទមីងមានអារម្មណ៍បែបណាដែរចំពោះឃើញប្អូនស្រីឬក៏កូនទទួលបានអាចថាជាសិស្សពូកែមួយរូបចាអ្នកមីងមានអារម្មណ៍សប្បាយចិត្តបាទរីករាយត្រេកអរបាទនឹងហើយចំពោះកូនណាកូនបានខិតខំរៀនដូនបាទសប្បាយមែនចាសប្បាយមែនតើបាទបាទចាបាទអរគុណណាស់មីងចាលើកទឹកចិត្តកូនឲ្យកូនមានអាយុវែងបាទបាទងាកមកប្អូនស្រីវិញម្ដងប្អូនស្រីជានិស្សិតពូកែតើប្អូនមានវិធីសាស្ត្ររៀនឬក៏អាចចែករំលែកនឹងបទពិសោធន៍ការសិក្សាដល់បងប្អូនថាធ្វើម៉េចយើងអាចរៀនពូកែនឹងដែរបាទចាចាសម្រាប់នាងខ្ញុំតាល់វិញគឺនាងខ្ញុំពេលដែលមករៀនអញ្ចឹងមកនាងខ្ញុំខិតខំប្រឹងប្រែងស្ដាប់លោកគ្រូនិងលោកសាស្ត្រាចារ្យដែលបានខិតខំបង្រៀនឬក៏បង្យល់ដល់នាងខ្ញុំហើយនាងខ្ញុំត្រូវតែ take note នៅចំណុចសំខាន់ដែលលោកសាស្ត្រាចារ្យបានបង្រៀនដល់នាងខ្ញុំបាទបាទជាចុងក្រោយតើបងអូនមានពាក្យពេចន៍អ្វីជាការផ្ដាំផ្ញើដល់អ្នកម្ដាយឬក៏ជាការថ្លែងអំណរគុណដល់គាត់ទៀតបាទចាជាចុងក្រោយនាងខ្ញុំសូមអរគុណដល់អ្នកម្ដាយរបស់ខ្ញុំដែលគាត់ខិតខំប្រឹងប្រែងរកលុយឲ្យនាងខ្ញុំមករៀនហើយនឹងជួយលើកទឹកចិត្តខ្ញុំជារៀងរហូតហើយនឹងសូមអរគុណដល់បងប្អូនខ្ញុំដែលគាត់មានទឹកចិត្តជំរុញឲ្យនាងខ្ញុំនឹងមករៀននៅសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនេះទាំងមូលបាទហើយនឹងសូមអរគុណដល់លោកគ្រូនិងអ្នកគ្រូលោកសាស្ត្រាចារ្យនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនេះទាំងមូលបាទនេះខ្ញុំអរគុណដល់ពួកគាត់ដល់លោកគ្រូខ្លាំងមែនទែននៅលោកសាស្ត្រាចារ្យខ្លាំងមែនទែនដែលគាត់យកចិត្តទុកដាក់មករៀនដល់នាងខ្ញុំផ្ទាល់នេះបាទបាទបាទអរគុណណាស់ដោយសារតែអស់ពេលខ្ញុំបាទសូមថ្លែងអំណរគុណដល់បងស្រីសីហនាថនិងអ្នកមីងបាទខ្ញុំបាទសូមអរគុណដែលបានយល់ព្រមឆ្លើយនៅសំណួររបស់ខ្ញុំបាទបងប្អូនអ្នកទស្សនាជាទីគោរពខ្ញុំបាទក៏សូមអរគុណដល់បងប្អូនផងដែរដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានវីដេអូនេះកាលនេះខ្ញុំបាទសម្ផស្សរួមជាមួយនឹងបងស្រីសីហនាថក៏ដូចជាអ្នកម្ដាយរបស់បងស្រីសូមអរគុណនិងសូមគោរពលាបាទចា៎សូមគោរព